សូមប្រកាសជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមកជួបជាមួយខ្ញុំបាទសាមសិទ្ធិវីសាជាថ្មីក្នុងនិតិហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់បីឈ្មោះដោយលោកគ្រូដងដៃលីងដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុសាធុចំនួន 3 ដង រួចសូមធ្វើការសែកចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសានសិទ្ធីវីដូចតទៅនៅថ្ងៃអង្គារនេះបើមើលតាមទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបរសៀបផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសអីសាននិងមិនគួរធ្វើដំណើរទៅខាងទិសនិរតីនោះទេព្រោះគឺជាទិសបេះដូងស្លាប់ធ្វើអ្វីមិនគួរប្រសើរឡើយ ចំពោះថ្ងៃនៃការអង្គុយឲ្យមានសេរីសួស្តីចៃមង្គលក្នុងការរៀបមង្គលការឬសានប្រេងផ្សេងៗនិងបាត់ចង់ទទួលបានជោគជ័យក្នុងការលេងលបែងអ្វីមួយនោះឲ្យអង្គុយនៅខាងទិសបូព៌ាបែរមុខទៅរកទិសនិរតីទំនាយទីថាបើការណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទយាងរឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃអង្គារនេះពុកម៉ែបងប្អូនត្រូវដ
មានន័យថាជាម៉ោងសិក្សាធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 11 ព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោងសូន 1មានន័យថាការធ្វើដំណើរឬការធ្វើជំនួញផ្សេងៗមិនល្អទេគឺជាគ្រោះកាចក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ឲ្យខ្ពស់បំផុត បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 11 ព្រឹកដល់ម៉ោង 2 រសៀលគឺជាម៉ោងសូន 4មានន័យថាក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចចូលបានឡើយថែមទាំងទទួលបាននៅលាភបរិបូរណ៍បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 5 ល្ងាចគឺជាម៉ោងកក់ក្របាត់មានន័យថាជាម៉ោងអន្តរាយធ្វើចំនួនរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយ អាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង 5ដល់ម៉ោង 6កេងវិញនៅចន្លោះម៉ោងនេះគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលាភអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបាទនៅថ្ងៃអង្គារនេះសូមធ្វើការបួងសួងឲ្យខ្លាចជាថ្ងៃលាងគ្រោះចង្រៃសត្រូវប្រែខ្លាចជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស
30 ធ្វីឆ្នាំយើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនំលៀបនំចៃនំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាំងជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ56និងលេខ88សូមខមមិនលេខ799យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដឹកកាត់ឆ្នាំជូតនៅថ្ងៃនេះដោយសារយអនឡាងខ្ពស់ជាប់មករហូតដូចនេះផ្ដល់ផលល្អសម្រាប់លោកអ្នកចង់បំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដុមនិងកំពុងស្រស់ស្រួលគ្នាប្រសាគួរសមសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញទោះបើចង់ចេញធ្វើចំនួនទីជិតឆ្ងាយគឺផលកម្រៃហុចមកវិញគួរសមផងការធ្វើដំណើរទីជិតឆ្ងាយជួបសក្តីសុខសែនសានទាំងពេលទៅនិងត្រឡប់មកវិញរីឯបញ្ហាសក្តីស្នេហាកំឡោះក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករគឺតែងជួបគូព្រេងប៉ិតធូរសក្តីប្រាថ្នាឆ្នាំឆ្លូវកូននំលៀបអកញាចិញ្ចឹមមានសំណាងឈ្នះអស់មានសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតវិញបានក្លាយជាសិទ្ធិកហបតីឬក៏អភិជនជាន់ខ្ពស់ទៀតផងម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនៃលៀបសំណាងគឺលេខ2និងលេខ23សូមខមមិនលេខ555យកលៀបសម្បត្តិមានជាន់ខ្ពស់
Nâng miên liệt thông chô bà tiết lùi cạc miên bạc mừng khóa trái lá châm bố ơ lộp nẹ đầy cạc chân nằm chờ lờ. Chân nằm chờ lờ rì xây lò chi mật chống, nơi thường ngày nít tuôn lộp nẹ thuê ở bầy muối của bà giật bà giai bần tích. Bị bước nghi miên rừng ra châm rong châm rác cạc miên làng nà. Cảm ơn bình nít lộp nẹ ác miên cổ mà nút bóng co rừng thân năng thân nạ chả ơn, đồ chết thơ chết thơ cô thơ thơ lòng khá tơ bà chì ca bà bầy. ចំពោះលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញជួបបញ្ហាលំបាកក្នុងការរកប្រាក់ចំណូលបន្តិចអាចប្រាក់កម្រៃតិចសោះតតែខិតខំខ្លាំងទើបអាចចិញ្ចឹមឆ្នាំបាយរស់ចំពោះការធ្វើដំណើរទីជិតឆ្ងាយជួបបញ្ហាប្រទាំងប្រទេសច្រើនពិសេសឲ្យប្រយ័ត្នក្រុមមនុស្សយាយីដោយប្រការណាមួយចំណែកបញ្ហាសេចក្តីស្នេហាកំឡុងក្រុមមុំមិនមានការជឿនលឿនទៅមុខទេគឺមានតែការថយក្រោយច្រើនជាង ឆ្នាំខាលខ្លានំលៀបអបរាជិញ្ចឹមមានលៀបមានជ័យរិស័យខ្ពស់ត្រដែតមានមនុស្សម្នាជាច្រើននំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 5 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ 1 និងលេខ 9សូមខមមិនលេខ ឆ្នាំខាលរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតរាល់កិច្ចការដែលបងប្រាថ្នាក្នុងថ្ងៃនេះលោកអ្នកតែងទទួលបានផលផ្លែផ្កាល្អនិងរមែងបានជួបតែនឹងរឿងល្អជានិច្ចគ្មានឧបសគ្គអ្វីមករារាំងធ្វើឲ្យលោកអ្នកមានការលំបាកនោះឡើយបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញមានដំណើរការទៅមុខយ៉ាប់យ៉ឺនបន្តិចពិតមែនតែក៏មានភាពសុខដុមល្អប្រពៃណាស់ផងការធ្វើដំណើរឆ្ងាយចិត្តមានតែក្រុមមនុស្សអាណិតស្រឡាញ់និងស
ក្រោយពេលនោះគឺឆាប់រហ័សណាស់កប់បីមានការប្រយ័ត្នប្រយែងឆ្នាំថោះទន្សាយមន្ត្រីចិញ្ចឹមនាំលៀបនាំចៃនាំសុភមង្គលរិស័យខ្ពស់ត្រដែតប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតវិញនោះគឺអាចក្លាយជាអ្នកមានទ្រព្យស្រុកស្រោមទៀតផងមកនៃលៀបសំណាងគឺមកប្រាំប្រាក់ដល់មក 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ខ្មៅលេខនៃលៀបសំណាងគឺលេខ 1 និងលេខ 50 សូមខមមិនលេខ 8 8 យកលៀបសម្បត្តិមហាសម្ពើលួងនិងប្រទានលៀបធំចូលផ្ទះលួយកាក់មាសប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដឹកការឆ្នាំថោះលោកអ្នកអាចនឹងជួបវាសនាល្អដោយមានមិត្តជួយទំនុកបំរុងផ្ជុងដើមហើយបើមានដំណើរទៅឆ្ងាយតកតងនឹងការងារនោះក៏មិនមានបច្ច័យអាក្រក់ណាមួយមកព្យាធិលោកអ្នកបានឡើយគឺលោកអ្នកនឹងអាចជួបជោគជ័យគូជីទីពេញចិត្ត បាទជាអ្នកប្រកបមុខរបររកស៊ីជញ្ជូនតូវវិញគឺដាក់ចុះដោះឡើងតាមដៃនិងអាចបន្ថែមទុនបានទៀតផងរីឯបញ្ហាស្នេហាគូស្នេហ៍គឺមានតែភាពផ្អែមល្ហែមបើនៅលីវនឹងជួបមនុស្សជាទីពេញចិត្តឆ្នាំរងមេឃរាជមានបារមីដេចះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសមត្ថមហាសាលមកនៃលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៃលៀបសំណាងគឺលេខ 37និងលេខ 55សូមខមមិនលេខ166យកលៀបសម្បត្តិមហាសិទ្ធីនិងប្រទានលៀបធំចូលផ្ទះលុយកាក់មាសប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដឹកការឆ្នាំរងជាន់ចូលមកដល់ថ្ងៃនេះនឹងបានរត់ចាក់ផុតពីសក្តីសើមមកទាំងឡាយដែលធ្លាប់តែកើតមានពីពេលមុនមកហើយគណៈពេលនេះដែរលៀបសំណាងរបស់លោកអ្នកក៏នឹងកើតមានឡើងវិញ ដូចនេះកុំបងអងយូរត្រូវរត់រះកាប់ដាក់បើជាអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញគឺផលចំណេញដែលបានមកនឹងអាចសន្សំទុកដាក់បានច្រើនរីឯបញ្ហាស្នេហាតែមានចំណងមេត្រីគ្នាយ៉ាងសិតរមួតឆ្នាំម្សាញ់ពស់អ្នកក្រេតនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតវិញក្លាយជាអ្នកមានយសៈខ្ពង់ខ្ពស់និងទ្រព្យសម្បត្តិស្រុកស្រង់មកនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 7 ល្ងាច ពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលៀបសំណាងគឺលេខ3និងលេខ22សូមខមមិនលេខ772យកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានលៀបធំចូលផ្ទះលុយកាក់វិញគឺមានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដឹកការឆ្នាំម្សាញ់ថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកភ្លឺថ្លាហើយធ្វើអ្វីក៏តែមានភាពសុខដុមនិងពុំមានក្រុមមនុស្សយាយីច្រើននោះដែរសម្រាប់លោកអ្នកដែលប្រកបមុខរបររកស៊ីជញ្ដូរវិញ
ក្នុងពេលនេះមានការរៀបរៀងគួរសមហើយបច្ចង់ពង្រីកមុខរបរថ្មីឬមានការបណ្ដាក់ទុនរកស៊ីអ្វីមួយគឺតែងប្រផលល្អមកខ្លួនវិញយ៉ាងដូចសមប្រកបរីឯមនោសញ្ចេតនាមិនបានល្អប្រសើរទេបើនិស័យបំពន់ដល់ចាំបាច់ត្រូវអត់ធ្មត់ឆ្នាំមុននេះសេះទេវតាចិញ្ចឹមមានលៀបមានជ័យរិស័យខ្ពស់ណាស់មានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 7និងលេខ76សូមខមមិនលេខ666យកលៀបសម្បត្តិអភិជនលុយរយលៀននិងប្រទៀនសម្បត្តិមហាសិទ្ធីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកនៃការឆ្នាំមុំីឆ្នាំមុំីរិស័យឡើងខ្ពស់ត្រដាតក្នុងថ្ងៃនេះដោយសារដួងរិស័យឡើងខ្ពស់ដូចនេះបើលោកអ្នកចង់ធ្វើអ្វីមួយតោងតែប្រកក្តីសង្ឃឹមនិងឆ្លើយតបដោយសេចក្តីប្រាថ្នា ក្រៅពីនេះបើលោកអ្នកមានតំណែងតំណងជាមួយអ្នកដទៃក៏តែងឆាប់ចុះសម្រុងគ្នានិងទទួលជោគជ័យច្រើនផងចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរវិញពេលនេះជាឱកាសល្អក្នុងការផ្លាស់ប្តូរមុខរបរថ្មីឬទីកន្លែងលក់ដូរដែលលោកអ្នកអាចជួបនៅក្តីចម្រុងចម្រើនលូតលាស់ទៅមុខជានិច្ចការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមដូចសមមួយដង គូក្រុងប្រៃប្រពន្ធនិងគូស្នេហាកំឡោះក្រមុំមានការស្រស់ស្រាយហើយបើលោកអ្នកមានតំណោះទាស់តែងគ្នាក៏ជាពេលវេលាល្អបំផុតក្នុងការដោះស្រាយទៀតផងឆ្នាំមុំីពពែមានមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីមួយគឺតែបានសម្រេចជានិច្ចធ្វើការទូចធំតែមានអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 10យប់ ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងពណ៌បៃតងលេខនៃលៀបសំណាងគឺលេខ66និងលេខ77សូមខមមិនលេខ789យកលៀបសម្បត្តិអុកញ៉ានិងប្រទៀនលៀបធំចូលផ្ទះលុយកាក់មានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមកម៉ែរាល់សេចក្តីប្រាថ្នាទាំងឡាយដែលលោកអ្នកចង់ពឹងពាក់អ្នកមានបុណ្យស័ក្តិខ្ពស់ ដើម្បីផលប្រយោជន៍អ្វីមួយនោះគឺបច្ចាជាទូបានជោគជ័យជាទីកប់ចិត្តនៅក្នុងថ្ងៃនេះបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានអតិថិជនថ្មីចាស់តកតងច្រើនធ្វើឲ្យមុខរបរលោកអ្នកមានការរីកចម្រើនលូតលាស់ទៅមុខរីឯបញ្ហាស្នេហាគូស្នេហ៍គឺមានតែភាពផ្អែមល្ហែមបើនៅលីវនឹងជួបមនុស្សជាទីពេញចិត្តឆ្នាំវកស្វាទេពអបរាចិញ្ចឹមមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយ
Nâng bật tiên xa mặt mà hạt sử thấy, miền liệp miền cháy, lôi cạn miền bạc mình khóa trái lái, châm bố ở lục nẹ đại ca chân nằm bộ. Lục nẹ ai tăng chụp việc xa lõ, đòi miền mật chùi tầm nộp bầm rúng, chồng đám, hai bà mẹ đập ná tay chân ngái, tẹp tôn nâng càng nhịp hoàng lúc. Có một miền bật cháy ở cọ nam mối mộc chia thì lục nẹ bàn lời. Cứ lục nẹ nâng chụp ta chụp cháy cô chú ti bình chất trên đệch. Ba chân nẹ bậc có một đồ bò xì chuyên đô bánh cư Paul châm nánh đạp bàn mốc nâng ai chân xong tốt đạp bàn tràn. Rì ai bánh hà sài hà tay miên châm non mệt rây kia nha giang sất rồi muộn. Chân nằm bậc cá đàm cầm nạt chì bạc xây hong nế ổ bà ra chân chấm cư miên bạc nhà chì lì huấy. Miên cầm nạt lưu thơ lá hơi anà cốt khla chân nẹ miên bạc nhà chân lạt huấy khlông ca rực xí nâng miên trọp sọc sọc đồng. Mong nè ពណ៌នៃលៀបសំណាងគឺពណ៌សនិងលឿងលេខនៃលៀបសំណាងគឺលេខ5និងលេខ66នឹងប្រទៀនលៀបធំចូលផ្ទះលុយកាក់មាសប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកាឆ្នាំរកានេះសៃថ្ងៃនេះល្អបងគួររកការបំពេញភារកិច្ចនៅថ្ងៃនេះមានសភាពរលូនទៅមុខដោយសពដងប៉ុន្តែក្នុងនោះក៏ទៀមទីឲ្យលោកអ្នកមានការប្រឹងប្រែងខ្លាំងបន្តិចដែរ ទឹកអាចសម្លេចដល់កោដាស់ដែលចង់បានបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញប្រាក់កម្រៃបានមកកាក់កបគ្រាន់ប៉ាអាចឲ្យលោកអ្នកសន្សំទុកបានខ្លះខ្លះទៀតផងរីឯបញ្ហាស្នេហាការជាយកចិត្តគ្នាគឺជាវិធីដ៏ប្រសើរបំផុតឆ្នាំចោសំណក់មន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសភមង្គលរីស័យខ្ពស់ណាស់
លោកអ្នកប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតវិញខ្លាចជាអ្នកមានយសស័ក្តិនិងទ្រព្យសម្បត្តិមហាសាលមកនៅលៀបសំណាងគឺមកប្រាំបីព្រឹកដល់ម៉ោង9ល្ងាចពណ៌នៃលៀបសំណាងគឺលេខ41សម្បួរនិងលេខ94សូមខមមិនលេខ106ប្រាំបីយកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀមានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំចរឈានចូលមកដល់ថ្ងៃនេះនឹងបានរត់ចាក់ផុ
Chnam ko chruk nom lip opera chnjem min samnang min chai min pratnya chlih wai hai anakot veng khlai chnak min trop srok srom mong ne lip samnang keu mong 7 prak da mong 7 lngiech po ne lip samnang keu po son nam ka chuk lek ne lip samnang keu lek 45 nang lek 67 som comment lek 567 yok lip samat mahasathai khapadai chon kpuah Nâng vật tiên liếp thông chốp tiết, lôi cạc mi bạc mần khóa trái lái châm phù ô lộc nè đại ca chnam kol. Chnam kol lì xây thân ngay nít lăng phù trọt đá trò xây đầy bạc thân tàng lái đại lộc nè chong bằng kẹt nè miên bôn sạc phù. Năm bay phò bà giọt ở vầy mùi nút cư bạc chì ai cho tụ bàn chục trái chì tì gọp chất nè không thân ngay nì. Ba chân nè bạc cộp một đồ bò rục xí rì chuông đô bánh miên ạ tệ tì chôn thơ mây chá thẹt tôn trán. Thôi ôi một đồ bò rục bò lộc nè miên ca rì trôn lốt tờ mục. ចំណែកបញ្ហាស្នេហាគូស្នេហ៍មានតែពីផ្អែមល្ហែមនិងបណ្ណើលីវិញលោកអ្នកនឹងជួបមនុស្សជាទីពេញចិត្តទៀតផងបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះ សូមអរអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលៀបសំណាងគ្រប់ធនយុសៈនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាធុកសាធុកចំនួន 3 ដងនិងធ្វើការ Share ចេញមួយដើម្បីទទួលលៀបសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទសាមសិបធាវីក៏សូមអរគុណសូមជម្រាបលា